ังจาเมฆคือจันทรีบางชัดเตียบชยดโจจับหอกกัดตือเตียงปรำใบยุบทงไงองกีดอกปรำกาขายปิงโบรมัยเตียวบนบรัยกุมรูปทงไงโจจาอุโตองเวรียงบงกุลยิงดอลกำปุ่นชรดอาจหมดจบอัดกบหมูฮานุโกโอจีชิมสรงรุมดอกจีเอาไปพบครูบังวงสังกราชตมโพสาโตลบไปปิงโลกาไอ้มือกรมเทียนสถานเอ้ยจันล้อสกสนุลหนึ่งสกมีหมดมาดอมประชิริวตีจังแจระบบวัฒนศาสตร์โดยเลือดสับแรมไอ้แข้งปุ่งแจนคือโจบานโซชิงกีรัฐบาลปองยืนก็ตีจังภูมิสร้างนุชบายไอ้เลิศปีกรมสถานในสกมีหมดปีกรมสถานในขนมสกลำใบมือกรมสถานในขนมสกปัญญากรายยื่นปราปราตามแผ่นตีแจดูชนะเฮ้ยเต๋อบ้านจิกเมียนชิมูสกตรมุ้งสกตักเจริญหนึ่งสกเปี้ยมเจริญไอ้บองโอนมาเยือนปราปราพรมตัวรถตบจัดถึงอ่อนแต่งแค่สรกนังคงปรุพมเพียรนำบอลสรกเข้ามาบอกปรโปสมันมิ้นครั้งแผ่นตีตีรู้เจ้าไปชูเตะโตนังตู้ระเลยตาเตะโตมาไหนตีบ้านบองเมียมีจะแกคือเตะโตเนี่ยมาหล่อไงคือบองโอนยืดถึงมาจะบอกยืมคือเจ้าปราซาตัวเลยนังไปชูเตะโตบ้านยังหล่อปุ๊กเก็บเหมือนจูนแซมเอาสแตนซอสงัดតែខ្ញុំបានប្រាប់គេឲ្យសន្សំសំចៃថ្មមួយថ្ងៃជួបគ្នាតែពីរដងបានហើយដល់ប្រាប់ហ្វ្រេកងខុសគ្នាតាមមុខព្រួយនីមួយនីមួយនេះឯទីវិជាការរបស់យើងវិជុត្រូវបើក24ម៉ោងឬ24ម៉ោងប្រការក្រែងមានកិច្ចការបន្ទាន់បងប្អូនយើងនឹងអាចតតងបានព្រមព្រៀងល្អណាស់ឲ្យបងប្អូនរបស់យើងប្រើប្រាស់កាន់តែតិចកាន់តែល្អសន្សំសំចៃថ្មហើយម្យ៉ាងទៀតគឺត្រូវរក្សាការសម្ងាត់កុំឲ្យពួកវាចាប់សម្លេងយើងបានឫសឯទីបញ្ជាការរបស់យើងនេះត្រូវតែដំឡើងវិជ្ជាតាក់ទងបន្ថែមទៀតដើម្បីងាយស្រួលលួចស្ដាប់ការតាក់ទងរបស់ពួកខ្មែរក្រហមតែខ្ញុំសូមហាមផ្ដាច់មិនឲ្យបងប្អូនយើងនិយាយទៅកាន់វាឬក៏រំខានពួកវានាំឲ្យពួកវាដឹងថាយើងកំពុងតែលួចស្ដាប់ពួកវាយកល្អវិជ្ជាសម្រាប់ចាប់តាក់ទងរបស់ខ្មែរសត្រូវដោះអបរិជ័យកុំឲ្យនិយាយគ្នាបានក្រែងលោកបងប្អូនរបស់យើងទ្រាំមិនបានក៏ជេរពួកវាតាមជួតតាក់តងនោះឲ្យបែកការសម្ងាត់ទទួលជាបងអូនជាការបងហ៊ុនសំរីកាអូនមានជាការទួលលេខសម្ងាត់របស់ស្រុកតបែទៅម្ដងមិញមិញនេះល្អណាស់សាញ់ឆាប់អានព្រមទៅព្រោះខ្ញុំដូចជាស្វាងភ្នែកបាទបងរបាយការណ៍មិនទាន់របាយការណ៍មិនទាន់ចាប់អានភ្លាមទៅបាទបងម៉ោង8យប់ថ្ងៃទី27ខែតុលាឆ្នាំ1977នេះនៅឃុំគោកចាស្រុកដំបែមានការប្រយុទ្ធគ្នាមួយរវាងប្រធានវរៈសនាធំលេខ56នៃកងពលធំទី4ជាមួយប្រធានសន្តិសុខតំបន់21ឈ្មោះយើងសុភីពួកសន្តិសុខតំបន់ខ្លះ6នាក់រួមទាំងប្រធានសន្តិសុខយើងសុភីផងឯប្រធានវរៈសនាធំលេខ56ក៏ស្លាប់ដែរមូលហេតុនៃការប្រយុទ្ធគឺទំនាស់គ្នាព្រោះប្រធានវរៈសនាធំលេខ56មិនព្រមប្រកល់ខ្លួនឲ្យប្រធានសន្តិសុខចាស់របាយការណ៍សុំចាំបងហ៊ុនសាញ់ជឿខ្ញុំទេពេលស៊ីពេលកំពុងតែរៀបតបាធ្វើឲ្យពួកប្រពន្ធស្លាប់រត់ឯកំបានទេគ្មានអ្នកណាទុកចិត្តអ្នកណាទៀតទេពួកយើងទទួលបានផលពីតំណរបស់ពួកអង្គការបងហ៊ុនសាញ់ចាំមើលនឹងមានទៀតពួកគេកំពុងតែឯកោខ្លួនឯងអ
មទាំងអស់គ្នាចង់ឃើញហ្នឹងហ៎ខ្ញុំមិនជាឲ្យសមាមិត្តទាំងអស់គ្នាដាក់កំភ្លើងទេលើកដៃឡើងសមាមិត្តដែរហើយនាំគ្នាចុះលឿនឡានអស់ភ្លាមចុះភ្លាមខ្ញុំកំរាស់សមមិត្តដេតកម្លាំងរបស់យើងបានហុំព័ទ្ធទីនេះជិតអស់ហើយយើងបានទទួលបញ្ជាពីអ្នកលើឲ្យមកកំទេចកម្លាំងភូមិភាគបពាទឹះពួកនេះសុទ្ធតែជាពួកអក្បត់លើដៃឡើងសមមិត្តដេតសមមិត្តខ្ញុំដឹងថាសមមិត្តមកពីខាងភូមិភាគ304ដែលអង្គការថ្នាក់លើបញ្ជូនមកខ្ញុំក៏ជាមនុស្សរបស់អង្គការដែរខ្ញុំបំរើខ្ញុំស្មោះស្ម័គ្រនឹងអង្គការគ្មានដែលងាករេសមាមិត្តជឿខ្ញុំចុះហើយខ្ញុំក៏ធ្លាប់បានកំចាត់ពួកខ្មាំងបង្កប់ស៊ីរូងផ្ទៃក្នុងអស់ជាច្រើនអ្នកដែរសមាមិត្តកុំច្រឡំនៅទីនេះក៏មានមនុស្សរបស់អង្គការដែរយើងបានទទួលបញ្ជាពីថ្នាក់លើឲ្យតែកម្លាំងភូមិភាគ203ត្រូវតែកំទេចចោលអស់ព្រោះអង្គការភ្លឺស្វាងអង្គការបានដឹងយ៉ាងច្បាស់ថាពួកនេះសុទ្ធតែជាពួកក្បត់សមមិត្តឯងក៏ក្បត់ដែរចូលដល់កភ្លើងវិញហើយចាប់ជាប់អ្នកជាប់សមមិត្តចងអ្នកជាប់សមមិត្តបាញ់និយាយច្រើនទេឆាប់នាំខ្លួនពួកវាទៅនាំទៅបងគ្រូតើមកណាស់នៅទេទៅខ្ញុំមិននឹកស្មានថាអង្គការមានចិត្តសាហាវយ៉ាងនេះសោះសំបីតែខ្ញុំធ្លាប់បម្រើអង្គការក៏អង្គការចាប់ខ្លួនខ្ញុំដែរតើខ្ញុំមានពាក្យអីដើម្បីថ្មីដែលលាអង្គការអត់សមនឹងទង្វើដែលអង្គការធ្វើមកដាក់ខ្ញុំនៅគ្រួសារខ្ញុំបាននិយាយច្រើនទេតែសងទៅអញលទ្ធផលនៃការក្បត់អង្គការគឺត្រូវតែបែបនេះបណ្ដុំនេះគឺជាកន្លែងចុងក្រោយសម្រាប់សមាមិត្តនិងប៉ាពួកសមមិត្តខ្ញុំសូមវសមមិត្តខ្ញុំសូមវដោះលែងខ្ញុំទៅខ្ញុំសន្យាថានឹងធ្វើការបម្រើអង្គការអស់មួយជីវិតហូបពេលហើយដោះលែងពួកខ្ញុំទៅបាញ់ពួកយើងទាំងអស់គ្នាឆាប់អស់សាក់សពវាទម្លាក់ចូលដងណាហើយពួកយើងបន្តតាមទៅមុខទៀតអ្នកក្តីអូជា
ดำไปจิตสังสนา